យាយចឹងណាកុំនិយាយលេងក្នុងពងនិយាយនេះភូមិយើងមួយថ្ងៃហ្នឹងដូចជាស្ងាត់ដល់ហើយ មែនហ្នឹងបង ដូចមនុស្សម្នាអត់បាត់ស្ងាត់ជ្រាបមុនទេនឹងគេខ្លាចអីណែ មែនហ្នឹងពងទាយើងណាបងហើយនឹងអវ៉ាន់ណាយកនឹងពេញផ្ទះយកមកលក់ដាច់សោះពងទាពងទានេះចង់ទៅជាពងទាកូននេះហើយនឹងអវ៉ាន់ដតីទៀតណាមិនចង់ដោះស្នឹមឆ្ងល់មែនឥឡូវស្ងាត់មែនក្នុងភូមិយើងមកមួយអូនទៅទៅ ស្ងាត់ទៅស្ងាត់ទៅមួយថ្ងៃស្ងាត់ទៅស្ងាត់ទៅ កុំល្អច្រើនពេកមើលមិនតប៉ងទាហ្នឹងទេនៅអីវ៉ាន់ចាប់រួយពេញផ្ទះលក់ឡើងចង់ដោះស្នឹមឯណានំឡើងដោះផ្សិតទៅគ្មានដាច់ត្រង់ណាទេសល់ភូមិយើងឥឡូវមិនដឹងមនុស្សបាត់ទៅណាអស់ទេសង្ស័យពីពីអ្នកបងឯងហ្នឹងហ្មងរាវខ្ចង់រាវក្តាមហ្នឹងណាបានវាសយសយដល់ទាំងអីវ៉ាន់ក្នុងផ្ទះទៀតសំបីតប៉ងអ្នកលួងក៏មកដូចប៉ងដែរឥឡូវ អើយប្រហែលជាគេគិតថាភូមិរបស់យើងនឹងជាពួកភូមិព្រានបិសាចអាចជក់ឈាមគេហើយបានគេមិនហ៊ានចូលមកណោះ ហើយស្មានតែពួកយើងនោះមកឲ្យចាំតែជក់ឈាម ខ្លាំងជាងមកផង អេសរ៉ែនមកពីណាអង អូគ្នាទៅមកបុកស្រូវបុកតែអ្នកណាគេបុកតែតម៉ែនណអូយលបាក់បុកណាស់អូយឆ្អៀតណែនពេះទៅតែតម៉ាក់ដបងបុកទៅអូយវាសូថាផ្ទះតម៉ក់នឹងរ៉ែសើល្អសើคลิกคลิกคล้ายលបាក់ពេកសុទ្ធចិត្តបុកផ្ទះតម៉ែនវិញគាត់តែចាំយូរបន្តិចហើយកូនញ៉ែងហង កូនឯងមកតាក់គ្នាណោះ អត់ស្លាញ់ចង់ជើងដល់ចុងក្បាលអញ្ចឹង ឃើញថ្ងៃស្អាតជាងវា ថ្ងៃចឹង ម៉ែមកពីណា ខ្ញុំទីបងបានទេ ញ៉ាំ អូយអរគុណច្រើនមិនទៅត្រូវឆ្ងាញ់មិនហ៎ អូយទីទីមកឈឺណា គ្នាធ្វើតិចតិចតា មួយដៃគ្នាស្អីសាប់ហ៎ហើយយកតែហ្នឹងស្អុយអីដៃយើងមានស្អុយទេកំស៊ីប្រហុកហើយហ្នឹងណាធុញណា ដៃថ្ងៃលឿង ធ្វើល្មមល្មមទៅអូគ្នាដល់ទៅនោះទៅទៅលើអូឡើយទៅមកគ្នា មាននឹងរឿងរ៉ែណា មែនហ្នឹង អេស្រែងមកចូលមកតិចមើលតែឃើញអីចេញចាយចេញចាយក្នុងហ្នឹងហ៎ អូគ្នាក៏មកផ្ទះអាទីហ្នឹងណាងាប់ហើយថ្ងៃមួយថ្ងៃក៏ធ្វើកញ្ចក់បាយកញ្ចក់ជើងហ្នឹងអត់មានកិច្ចការត្រូវធ្វើទេហ៎ អត់មានអីត្រូវធ្វើបើមានអីធ្វើមកនឹងស្ងៀមហ៎ហើយទៅមកពីណា អូគ្នាមកពីបុកស្រូវផ្ទះតម៉ែនងាប់ហែវតម៉ែនណាល្អគាត់តែចាំយូរបន្តិចហងអើយព្រោះមនុស្សវាចូលច្រើនមិនជាតិឡែនប៉េះហ្មងហ្នឹងណា គ្នាងែអីក៏បុកដែរអត់ទៅបានងែបុក គ្នាតែដាច់ហើយងែអីក៏បោកដែរខ្ញុំគិតច្រើនណា ងែអីក៏បុកហែអីក៏បុកចាំបើបុកពុកងែរាល់គ្នាដូចត្បាល់អញ្ចឹងសុំទឹកថងតិចមកហង គ្មានទឹកណាថ្ងៃផឹកទេ ស្អីហងចាំថ្ងៃគ្រាន់ហ៊ានហាមមិនគ្រាន់តែទឹកថងទៅកណាញ់ដែរតែលើខ្ជិលនៅយូរ មើលស្អាតជាងអញណាស់ណាទៅស្អាតដៀវមកអញមកដូចត្បាល់ អេមិនមិនថ្ងៃណាហ្នឹងមក អូយមករកអ្នកអាចហ្នឹងណា ហើយមីឯងឡើងតើអត់មានឃើញខ្ញុំអីអង្គុយហ្នឹងឯង ថាវាមិនបានមើលបើឃើញទៅឡើងទៅអី ឡើងផ្ទះគេហើយចូលបាត់អវ៉ាន់របស់ខ្ញុំមិនទៅ អ្នកណាទៅលួចអីវ៉ាន់អីមកជួបអ្នកអាច ថា នេះ ខ្ញុំនៅផ្ទះមកផ្ទះគេចេះស្រីគេលឺផងកុំឲ្យឡើងផ្ទះគេឆ្កុយអត់របៀបចឹងដល់ឡើងឆ្កុយហ្មង បើឃើញស្រែកបាត់ហើយវាមិនឃើញ អត់បានទេ តែមនុស្សនៅលើផ្ទះហ៎ បានអីស្រីថាមីនាមិនមែនថាឃើញស្រែកទេណែមុនឡើងផ្ទះគេក៏ម្ដាយមកចូលឆ្កុយក៏ស្រីមួយម៉ាត់ដែរទៅបីម្ចាស់គេមិនដល់បើគេនៅក្នុងគេស្រីឲ្យលឺដែរហ្នឹងហើយបានឯមីនាអើយយើងទៅអត់ទេ ហើយគ្រាន់តែអត់ស្រែកប៉ុណ្ណឹងមិនផងមិន ផងមិនបាត់របស់ទៅខ្ញុំវាបាក់ដែរណាបាត់អីបានមិនទៅ បើផងចោលវាឡើងថាប្អូនវាមិនមែនមកឡើងមុខផ្ទះកម្មចដាអញ្ចឹងទេ ត្រូវដែរតាមត្រូវដែរ ហេថាត្រូវនឹងចង់ថាណានាងឯងចង់និយាយថាខ្ញុំចោល ណាខ្ញុំមិនថានិយាយយើងទេមិនគាត់បើមិនឯងមានខ្លួនយកទៅ អីស្អីក្មេងមិនទាន់ជួបបល័យពីក្បាលផងមកចង់បដៅចាំងអូអីគូខ្លាំងឯខ្លាំងមែននាងអើយក្រែងលូននៅព្រៅមកជីវិតទៅទៅជួបហើយ ជួយមិនបាន ហើយមិនបាច់ទៅបានមិនបាច់ជួប ហើយបាយជើងកាចាស់ទៅវិញយូរយូរមក ជៀប យកតបាត់បាត់ស្បែកជើងកាចាស់ហ่ะឡើងផ្ទះគេមិនចេះនេះនោះអត់របៀបអីថាយើងក្មេងមិនតាន់ជួបបល័យពីក្បាលងាប់អើយមានដងកែហងនេះអើគិតក្បែរគេនឹងមិនតាន់អស់បល័យហ្នឹងក៏ពិតគេសោះហ្នឹងងាប់អីតាមយកក្តៅអាសយកប្តីដែរមុខនៅឥឡូវហ្នឹងចង់សោះ ចាំចិត្តក្តៅយកប្តីដែរហ្នឹងណាបាក់បដើវាឈឺកាត់មុខផ្ទះទៅបាដើមអ្នកមួយកាត់មុខគាត់ហ្មងកែថាយើងឲ្យព្រៅអញ្ចឹងឈួតជីម៉ែលឺម៉ែម៉ែក្បាលហើយមានកចេះកុំយើងឲ្យនិយាយឲ្យម៉ែលឺណែអរគុណហើយបានអ្នកមកលេងផ្ទះប៉ិនដូចអ្នកដឹងស្រាប់ហើយណារាល់ថ្ងៃហ្នឹងបានអាគោបានេះឯងបាទគាត់ទៅវាហ្នឹងដូចថាឲ្យជួយជាលុយជាកាក់មកវិញការទិញវាក៏ថ្លៃដែរប៉ុន្តែធំចឹងហើយដុំមកថាគេចង់ប្រវាស់ជាមួយខ្ញុំគេចង់យកវាទៅតពូជចឹងគេត្រូវមកតាក់ទងម្ដង10000 20000 22000 ឯងមានជីវភាពគ្រាន់បើជាងខ្ញុំអញ្ចឹងរឿងជីវភាពនេះក៏ថាវាមិនពិបាកពេកក៏វាមិនស្រួលពេកបានដែរព្រោះថាឲ្យយើងនៅជនបទសុកស្រែណាអ្នកប៉ុន្តែនិយាយលាក់បាំងអីណែអ្នកដូចនៅស្រុកបោះឡើយខ្ញុំមានតែបញ្ហាអីក៏យើយបាទមៀបសួរមីងមីងមៀបសួរមីងមីងស្អាតនេះមួយសុខសប្បាយមួយបានសុខសប្បាយអូព្រលឹងមួយស្គាល់គេឡើងមីងអ្នកណែមកលេងផ្ទះខ្ញុំទេថ្ងៃនេះរួចឆ្លៀតឱកាសអីបានមកលេងផ្ទះខ្ញុំមកមីងរាល់ថ្ងៃហ្នឹងមីងវាពិបាកចិត្តចេះវាពិបាកចិត្តត្រង់អីនៅផ្ទះចិត្តភូមិពួកមីខ្ទួយហ្នឹងហើយវាពិបាកចិត្តរឿងកូនមីងហ្នឹងណាមីងឯងទុកនិយាយពួកហ្នឹងខ្ញុំអត់ចូលចិត្តបានតិចទេមកឲ្យតែឃើញដើរកាត់មុខផ្ទះឬក៏ឃើញស្អីក៏ខ្ញុំមិនដែលហ៊ានមើលមុខទេណែខ្ញុំជំរាបអ្នកអាចឯងតាមត្រង់កូនសុំណាគឺខ្ញុំហាមដាច់ខាតឯងក៏អញ្ចឹងដែរណានៅចំពោះមុខមីងឯងឯងត្រូវសង្កត់ចិត្តហើយបញ្ជាក់ការពិតឲ្យច្បាស់គឺអត់មានញញឹមជាមួយពួកនឹងទេបាទដាច់ខាតឬទេក៏ខ្ញុំដឹងហើយខ្ញុំមកចាំតែខ្ញុំតែញឹមខ្ញុំណាអូខ្ញុំមិនចូលចរិតទេតែចឹងទេបើឯងទៅនេះទៅទៅទៅនេះចឹងទេអត់ទេទៅដល់ទេអើណែខ្ទុយនឹងពីបាទបួទឹកមកឲ្យមីងណាកុយនិយាយពីអញ្ចឹងខ្ញុំបានលបងឯងគិតគូររឿងកូនចៅអញ្ចឹងខ្ញុំក៏វារៀងធូរធូរតិចដែរលបងលបងឯងមើលកូនលបងឯងមែនទេណាប្រយ័ត្នទៅជាដូចអញ្ចឹងដូចគេដូចឯងអូខ្ញុំពិបាកចិត្តអីអ្នកឲ្យជាមួយអ្នកណាបានជាមួយខ្ញុំក្រុមគ្រួសារខ្ញុំអ្នកកុំភ័យកុំព្រួយឲ្យសោះខ្ញុំបានលបងឯងជំរាបអ្នកឲ្យត្រង់ជំរាបអ្នកឲ្យត្រង់កុំសូម្បីតែខ្ញុំជាមនុស្សអាកុយកូនខ្ញុំជាមនុស្សណែសត្វគោខ្ញុំនឹងពេលដែលរលុយរកាក់បានដោយសារវារួចដល់គេប្រវាស់ទៅប្រវាស់ជាមួយអានេះគោខ្ទើយក៏ខ្ញុំមកឲ្យទៅក្បែរនឹងផងអើយលបងលបងការពារអញ្ចឹងនិយាយល្អលបងហ្នឹងហើយអាកុយចាំខ្ញុំជាហ្នឹងហើយឲ្យអ្នកយល់ពីទឹកចិត្តខ្ញុំនិងកូនខ្ញុំអូខ្ញុំបានណែគាត់ព្រួយបារម្ភថាកូនគាត់ស្រីមិនសូវអីទេព្រោះយើងនៅចិត្តធូរស្ទើរអញ្ចឹងបាទតែគាត់ថាកែលូឯងនេះដើរអីទៅលេងជាមួយអីវាស្រាប់តែទៅទៅយើងមកអូមីញមីញឯងមើលសាច់ឈាមខ្ញុំផងអត់បានទេពួកនោះលោតែហ៊ានតែប្រេះផ្ដាស់វាលុញខ្ញុំដូចនំអ៊ីហ្នឹងហ្នឹងអញ្ចឹងអូអើចាក់មួយឯងឲ្យប្រយ័ត្នណាហើយកុំដើរសូវទៅខ្ញុំមិនទៅជាដាច់ខាតមកមួយនោះយើងមនុស្សត្រូវនៅវាឲ្យភ្នែកឲ្យរឹកឲ្យខ្ញុំហៅម៉ែទៅអូជួយម៉ានទេអានឹងអញទៅខ្ញុំខ្លាចវាលុញខ្ញុំត្រូវក្មួយដូចខ្ញុំអ្នកយ៉ាងកុំភ័យបាទនិយាយអញ្ចឹងលបងខ្ញុំបានរើសថ្ងៃរើសពេលទៅរកមើលគេឲ្យមើលពលាដេញពីអ្នកកូនយើងណាបាទយើងបានទៅថ្ងៃ19 19ណា វាល្អ បាទ ហើយហើយលបងអញគិតគូថាចូលទៅជាប់ទៀតជាប់អីហ្នឹងទៅណា អូបាទ ថ្ងៃ19លើយោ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  ណែអរគុណហើយថ្ងៃ19ចាំខ្ញុំអូចាស់ទុំទៅជាប់ទៀតណែ ចឹងប្រាប់កូនមីងប្រាប់ប្អូនផងកុំឲ្យដើរទៅណាដេកតាថ្ងៃខូចសម្រស់ដល់ពេលថ្ងៃទៅជាប់ពីអី មីងអូហាមយើឲ្យកុំភ័យក្មួយអញកុំភ័យមីងភ័យក្មួយឯងវិញទេ អូយខ្ញុំនិយាយទេខ្ញុំមកពួកខ្ទើយឲ្យភ្នែកឲ្យអូយសិន ហ្នឹងហើយគេឲ្យដៅ អូអូ និយាយទេ ខ្ញុំនិយាយទេខាងវានេះអត់បញ្ហាទេខ្ញុំ អបាយ តែនេះអត់ត្រូវដូចក្មួយឯងនិយាយហ្នឹង មួយចឹងខ្ញុំប្រាប់ថាកត់កត់កត់ណានេះ19នេះនេះ ដាក់លេខ1ច្បាស់ នេះច្បាស់ហើយ អត់លេខខ្មែរពីក្រុមទៀត នេះ អញឲ្យម៉ែអញចូលទៅដឹងហើយចាំមើលស៊ីកាអញហើយណាស៊ីកាឲ្យចង់ឲ្យដៃបាន ចុះនឹងហៅជារបៀបមិនផងឥឡូវប្រាប់ទៅណាហៅរបៀបមិនការហ្នឹង អារបៀប ហៅរបៀបគ្រួសារឬក៏ម្នាក់ឯង វាហៅចេះវាមានថាឈ្មោះខ្ញុំផ្ទាល់ហើយខ្ញុំបូកនឹងភរិយាអញ្ចឹងណាខ្ញុំនាំមកគ្រួសារខ្ញុំទៅទៅ ហើយបើហៅជាគ្រួសារមកស៊ីជាគ្រួសារក៏ចងជាគ្រួសារដែរ អត់ទេហែងពូយឯងអញស្គាល់តែប្រវត្តិសាស្ត្រតាំងយូរហើយមិនមកម្នាក់ឯងទេមកតាំងយាយ មកទាំងអស់អាច មកអញ្ចឹងហើយគេជួយ ទៅដាក់នឹងធៀបថាអញ្ជើញទាំងគ្រួសារមកទាំងអស់7 ទេ ពូ អញមិនដាក់គ្រួសារទេ ដាក់មិនដាក់មិន ស្អីឯងឈ្មោះស្អី ឈ្មោះ ស្អីទូច អូព្រាបទូចហា ព្រា មន់ បទូច អា តិចមកឲ្យចាបលោកឯហ្នឹងឯងងាប់ហ្មងឯងមកតែព្រាបគឺឲ្យហៅព្រាបព្រាបហើយណា ប៉ុន្តែការហ្នឹងយូរឆាប់ ហេទៅហើយម៉ែអញទៅហើយម៉ែទៅនិយាយមួយគេហើយ ទៅទៅបាត់ទៅហ្នឹង អា ថាយូរដែរមន់ខ្ញុំអត់តបុកក្រោយហ្នឹងអាចតន់ជួយជាមន់ហ្មងទៅព្រោះខ្ញុំលុយកាក់វាមិនទៅលោដែរ អញអត់ជួយទេអញទេ ខ្ញុំយកមន់មកស្អីទេអា អញហើយចោះការស៊ីប្រហែលតោ ឥឡូវឲ្យសួរឲ្យយកមន់មកប៉ុន្មាន ការស៊ីប្រហែលតោ ម៉ែអញកម្រងកម្រងមើលចិត្តដល់80ក៏មិននឹងទៅ80ទៅទៅ20 80តោ 80ទៅទៅ20 អូជួយបាននេះមន់ខ្ញុំតែ8បុកហ្នឹងតែ8គត់ មក80ទៅ20ទៅ 80ទៅ20ទេវាមិនដែរការណា80ទៅ20ទៅអីចឹង ហ្នឹងម៉េចអោ20ទៅ80 អើ20ទៅ80ជាទៅទិញ80ទៅ បើអត់ទេ 20 ណាអា80អញ80ហ្នឹងគឺអញអត់មានដាក់រៀបតទេជាខែចឹងហ្មងមកខែ30នាក់ឯងទៅ អើយបើជួល ហ្នឹង ក្រែ ដល់ ចឹង ដាក់គេចឹងមកស៊ីជាគ្រួសារអត់ខុសទេ បើជួលក្រែក្រែកទីលឹកមកទៅក្រែកទីលិចបុនមកទៅ អូ ឥឡូវគឺខាតទៀវចឹងហើយ បើដល់ណាគេឲ្យទៅបែងឯងជប់ពីអីដែរ ភ្ជាប់ ពេលពេលកាឯងអញមើលទៅចងដៃឯងបើឯងចងដៃអញតិចគឺអញដៃតិចហ្នឹងហើយតាមលទ្ធិសាស្ត្រណា ខ្ញុំចូលមកឲ្យចាញ់គេទេអីក៏3000ដែរ បើតែនេះគោមួយមកគោមួយមកអញមកលីមសាឯងស៊ី ឲ្យមកនឹមមកគោ បើតែអញចងដៃអញគោមិននឹមអញគឺទៅវិញគឺមិននឹមវិញមក នៅក្នុងផ្ទះខ្ញុំអត់មានគោទេគោរូបសម្លាក់ ខ្ញុំជះកើតទេ ការការសបាយឲ្យស្រួលអត់ការ ហេ ការសបាយឲ្យស្រួលអត់ បាយស្រួល ចង់សួរតាអ្នកដែលគេចង់ការហ្នឹងសបាយឲ្យស្រួលអី អីស្រួលមែនអីស្រួលស្រួលអាពេលចង់ហើយហ្នឹងអីដល់ហើយទៅ អានេះចេះទៅជាឆ្ងល់ចឹងកើត តែអញទៅដឹងដឹងថាអើបើនិយាយទៅ99%អាមួយភាគមួយភាគរយហ្នឹងដឹងថាសម្រស់អញទេតែតែខាងស្រីដូចថាវាសឹបសឹបដែរទេហើយដឹងទេគេតបាក់លើអញហ្មងគេត គេតបាក់លើអញតែខ្លាចថ្ងៃក្រោយហៀរភ្នែកទេ ស្អាតស្អាតស្អាតឥឡូវខ្ញុំគាត់សួរយោបល់ទាំងអស់គ្នាហ្នឹង ម៉េច មើលមកខ្ញុំរាល់ថ្ងៃហ្នឹងស្អាតទេអត់រាល់ថ្ងៃ មកអី ហ្នឹងហើយសម្ោះនិយាយពីសម្ោះហ្មង មកភូមិបើអញនិយាយនៅម្ដុំនេះអញអត់ហ៊ានថាទេបើជះទៅកំពង់ស្ពឺទៅចូលក្នុងប្រហែលឯងហ្នឹងរាយុទ្ធហើយអញប្រាប់ហើយបើថានៅនេះអត់ទេអើយ អញអញស៊ីអត់វិញទេវិញអញចូលទៅគឺលិចធ្លោហ្មង ហ្នឹង ធ្លោហ្មង មកខ្ញុំនៅស្រុកខ្ញុំ ដល់តំបន់ទៅស៊ីនៅក្រុង តែភ្នំខ្ញុំជាប់លេខ2ដែរសម្រស់ខ្ញុំ មិននៅ ទៅ តែ បាភ្នំនោះ ហ្នឹងហើយជាប់លេខ2ដែរខ្ញុំ អានេះបើសុខបាភ្នំជឿកាច់ហ្នឹងអី ហ្នឹងហើយ សុខបាភ្នំ កុំនិយាយដល់វាវាយថ្មលក់ឯង បាយថ្មលក់នេះប៉ុន្តែនិយាយឲ្យរឿងលេចធ្លោវិញតែលេចធ្លោពេកគេមើលអត់ឃើញវិញតែវាធ្លោពេកទៅផុតទៅ អាអញនិយាយហ្នឹងមិនកើតអញបើទៅបែបមីកតោអញគឺថាលុបហ៎មកមីកតោអញវាទៅសាច់ស្អាតចៃញញសវៈបានអញសាសាច់មក ចូលចូលទៅដឹងនៅ ឲ្យមកអញទៅហើយ ទៅថ្ងៃណាទៅថ្ងៃណា ទៅបងហ្នឹង ទៅទៅវិញ អើ ហើយអាចចោះគេទៅថ្ងៃមុនទៅវិញ គេទៅដឹងហើយតា នេះកតុហ្នឹងបានគេហើយណាបានគេហើយ ណែអញណែអញអញឯងស្កព្រួយមីកតោនិយាយមកអញហ្នឹង មើលបងឯងដឹងខ្ញុំដឹង មិនយកពីណាក្រៅពីបងក្រឹម អញប៉ុន្តែគាត់ថាហួសពេលហើយបងអើយ ហ៎ ប្រាប់គ្រួឯងទៅហួសពេលហើយ ជួយម៉ានទេ ថាគេភ្ជាប់ពាក្យរួចហើយ ជួយម៉ាននេះអាកញ្ញា ខ្ញុំទៅបោចមន់ទៅជួយបោចមន់គេភ្ជាប់ពាក្យ ឯងបោចមន់ហ្នឹងបោចមន់គេស្ងោស៊ីទេ បើឃើញ អញប្រាប់ឯងទៅតោណាឲ្យមីងអញម៉ែអញយាយអញតាអញចូលទៅដឹងឲ្យព្រឹប អូនឯងដឹងនេះអូនតាណែឥឡូវហ្នឹងឪឪ ម៉ែមិន ជាប់ពីបជាប់ពិស័យគូទៅដឹងគ្រាមក បងតាអូនឯងដល់ឲ្យយើងរៀបការហើយហើយទៅអូយមិនឲ្យអូនឯងធ្វើអ្វីអ្វីទាំងអស់ការងារ100ចំពុកលើបងទាំងអស់ ប្រាប់បងឯងប្រយ័ត្នមានរឿងអូ ទៅទៅទៅអញខ្លាចឡើងអាការដែរទៅបាទ យោ ឲ្យម៉ែទៅទៀតសង្ស័យថាម៉ែនឹង តើអាការដែរអាការស្ពាន់អាការលងហិននេះក៏ដោយអាណិតអញទៅ ប្រាប់បងឯងប្រាប់ជឿផង អូ ខ្ញុំ ឯងจะដែរណាអញនោះ អឺបងឯងចេះថាឲ្យពួកវាអញ្ចឹងខ្ញុំប្រាប់បងឯងបងឯងអត់ទាត់ដឹងរឿងអីអញ្ចឹងឲ្យម៉ែទៅអញ្ចឹងដូចលីប្រហុកបពៀងទៅបែកនៅភូមិគេអញ្ចឹងស្អុយពេញភូមិទាំងអស់ អូម៉ែអញម៉ែណៃលីប្រហុកទេ ឥឡូវខ្ញុំក៏បិទសួរបងឯងប៉ុណ្ណេះសួរថាអាពីរនាក់ហ្នឹងវានិយាយប្រាប់បងឯងបើជឿវាអត់ ជឿស្អីអានោះវាដបងស្រឡាញ់កតដែរ យ៉ាង ហើយអានោះស្រឡាញ់កតដែរ យ៉ាង គឺឲ្យម៉ែអញជាប់ទៀតថាអីជាប់អញចង់ហៅថាអឺបោះអឺស្អីបាយស្មៅបង្អើលពួរ យ៉ាង អា ពីរនាក់ហ្នឹងវាធ្លាប់ស្រឡាញ់កតោហ្នឹង អឺ យ៉ាងហើយចាស់ខ្ញុំធ្លាប់ស្រឡាញ់តោអត់ ហើយក៏លើកដែរ អត់ទេសុំទោសខ្ញុំលីវត្តលេងអត់មានមនុស្សចេតនាប្រពន្ធកញ្ចក់ដៃទៅលើតែតោអីមិនតិចអត់សោះ បើឯងជឿអញអត់អញស្រឡាញ់អញអញម៉ែចូលឡើង ខ្ញុំជឿប៉ុន្តែឲ្យខ្ញុំនិយាយប្រាប់បងឯងថាគេចូលទៅដល់ងួយហើយតែបងឯងជឿអត់ អឺឯងស្មានមកមិនទៅ ហើយឥឡូវខ្ញុំសួរមកទៀតថាជឿខ្ញុំអត់ខ្ញុំនិយាយប្រាប់បងឯងថាគេជាប់យូរ យ ហើយ ឯងដែរស្មានមកម៉ែចេញចាអញតានឯងស្មានមកម៉ែចេញ ខ្ញុំហ្នឹងទៅមក វេហាហាណៃណៃណៃ អឺគាត់ផ្ដាំតិចគាត់ផ្ដាំតិចថា ណៃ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  គាត់ផ្ដាំថាថ្ងៃក្រោយអីតិចដឹងខ្លួននេះរហូតដល់ពួកខ្ញុំវិញសុំសុំ អាណិតអញទៅតែពេលអញការអញពើមហើយអាកញ្ញាញ អូអត់អស់កូនមាត់សោះ8ថាទុកតង អា ដែរ ណិតអញទៅ